បាទដីនេះដាក់លក់ជាប់ជាមួយនឹងផ្លូវក្បាត់ក្រុងទទឹង50ម៉ែត្រទំហំដី 19292 ម៉ែត្រការ៉េជាប្រភេទប្លង់រឹងដីកែងផ្លូវ50ម៉ែត្រជាមួយនឹងផ្លូវ15ម៉ែត្របាទហើយដីស្មើជ្រុងស្អាតណាបាទដីធំល្វឹងល្វើយបើនេះសជិះម៉ូតូដើរមើលនេះបាទហើយជាប់ជាមួយនេះផ្លូវក្បាត់ក្រុងភូមិបៃតងអាចបោចនេះអាចបោចបាទហើយនេះទល់មុខគ្នាហ្នឹងបាទល្វឹងល្វើយក្បាលបានជាប់ជាមួយនឹងផ្លូវក្បាត់ក្រុងបាន108បាទ108ជំរឿអាខាងនេះបាន172បាទហើយអាជំរឿខាងនេះបាន211ខាងក្រោយលបងខាងក្រោយនោះបានតែ80ទេបាទដីធំដីខ្វះបន្តិច2ហិកតានៅក្នុងក្រុងសៀមរាបបាទហើយនោះជាកន្លែងផ្ទះគេសាងសង់ផ្ទះលក់ទីតាំងនេះនៅភូមិគ្រួសង្កាត់ស្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាបចម្ងាយប្រមាណ3គីឡូជាងពី Pub Street បាទហើយជាមួយខ្ញុំជិះឆ្វែលមកជុំនេះលក្ខណៈថាមិនដើរដីធំពេកជីហ្មងជិះម៉ូតូផ្សព្វផ្សាយហ្មងបាទអាខាងនេះវាមានកវ៉ាត់នេះមានកវ៉ាត់តែវាអត់មានលបងឯងមានកវ៉ាត់ហើយដីនេះចាក់ហើយម្សាយប៉ុន្តែវាបើបច្ចុប្បន្នយើងមើលទៅវារៀងទាបជាងផ្លូវនេះខាងនេះវាមានលបងហើយនឹងផ្ទះបាទអូល្វឹងល្វើយធ្វើតារាងបាល់ទាត់អីអានេះបានត្រូវរត់មកបែកញើសបាទហើយនេះដីចាក់ហើយស្រេចអានេះមានខាងនេះវាមានលបងខាងក្រោយវាមានលបងបាទខាងផ្លូវ5-10ម៉ែត្រនេះអត់មានទេបាទខាងផ្លូវ5-10ម៉ែត្រនោះអត់មានទេជួយជិះចេញទៅដល់ផ្លូវ5-10ម៉ែត្រហើយអានេះផ្លូវប្របែកភូមិបៃតងរីសតមកដល់កន្លែងផ្លូវក្បាត់ក្រុងហ្នឹងបត់ឆ្វេងឡើងទៅភូមិបៃតងរីសតបត់ស្ដាំកែងហ្នឹងដីដាក់លក់ហ្នឹងបាទហេដល់កឲ្យដីក៏តម្លៃវាមុន1ការ៉េសិតតែ500បាទឥឡូវចេះតម្លាក់ថ្លៃទៅគីឡូមានអ្នកទិញមានអ្នកមើលមានអ្នកចាប់អារម្មណ៍290នៅអាចនិយាយគ្នាបានទៀតអានេះផ្លូវ5-10ម៉ែត្រផ្សេងម្លុកនេះប្រព័ន្ធទឹកប្រព័ន្ធភ្លើងប្រព័ន្ធទឹកស្អាតឯមានបាទនេះខាងក្រោយវារៀងរួមទួចតិចអានេះផ្ទះតំបន់ផ្ទះគេធ្វើផ្ទះដាក់លក់បាទហើយនេះព្រំក្រោយបាទព្រំក្រោយនេះមកល្វឹងល្វើយដីប្រភេទប្លង់រឹងមួយម៉ាន់បាទហើយជាមួយជីវទៀតនៅម្លុកនេះសបោរបៀបគេធ្វើប៊ូទិកឬរីសតឬអីហ្នឹងបែបបារាំងមើលដូចផ្ទះនេះស្អាតណាស់មើលសួនច្បារមានដើមដូងស្មៅឡើងធៀបល្ងឹតបាទអានេះរីសតដូចជាអាម៉ាស៊ីងមែនទេចាំមើលទៅមើលផ្ទាល់បានដឹងបាទនេះសិតតែផ្ទះមួយដីមួយធំបាទអានេះរីសតឃើញដល់លបងហើយបាទព្រោះដោយសារគេធ្វើបែបខិនសិបបារាំងអញ្ចឹងគេយកដីធំច្បូកជាមួយដើមឈើហើយនឹងផ្ទះមួយបាទនេះរីសតមួយដែរនេះរីសតប្រហែលជាដូរឈ្មោះហើយខ្ញុំភ្លេចឈ្មោះហើយដូចជាដូរឈ្មោះបាទមិនអាចបានមើលផ្លាកគេហើយទៅមុខរោងចក្ររបស់បារាំងហ្នឹងរោងចក្រអីនេះចង់ភ្លេចបាត់ហើយនេះកន្លែងនេះមួយដែរកន្លែងសម្រាប់ដាក់ភ្ញៀវផ្ទះឈើមួយដែរបាទនេះកន្លែងរោងចក្ររបស់បារាំងដូចជាភ្លេចបាត់ប៉ាស្ទិកប៉ុន្តែអត់ចាំថាគេធ្វើខាងអីទេបាទហើយយើងចេញទៅផ្លូវ22ម៉ែត្របុកឡើងទៅសាញ៉ែបាទនេះរោងចក្រទេបាទថ្ងៃនេះជិះផ្សព្វផ្សាយដីជិះម៉ូតូផ្សាយហ្មងបាទនេះយើងចេញទៅផ្លូវធំវិញទៅបរិយគេលក់បរិយហើយចេញនឹងទៅផ្លូវជាតិលេខ6ទៅអីចឹងបាទ
បង្ហាញប៉ុណ្ណឹងបានកុំឲ្យវៃពេកសូមអរគុណសូមជម្រាបលា